ាក់ណាស់តែតែមានអេរយាបាត់ផ្សេងផ្សេងគ្នាពីមនុស្សម្នាក់ទៅមនុស្សម្នាក់អ្នកខ្លះចូលចិត្តធ្វើការនៅខាងក្រៅ office អ្នកខ្លះទៀតក៏ចូលចិត្តធ្វើការនៅក្នុង office ហើយអ្នកខ្លះទៀតក៏ចូលចិត្តធ្វើការលឿនលឿនអ្នកខ្លះក៏ចូលចិត្តធ្វើការយឺតយឺតមួយមួយអ្នកខ្លះគាត់យកការងារជាសំខាន់អ្នកខ្លះទៀតគាត់យកមនុស្សជាសំខាន់ចឹងនៅពេលដែលយើងដឹងពីអេយ៉ាបតមនុស្សមាន4ប្រភេទហ្នឹងយើងអាចដឹងពីវិធីធ្វើការជាមួយមនុស្សយើងអាចដឹងពីវិធីគ្រប់គ្រងមួយមនុស្សហើយយើងអត់សូវខឹងមនុស្សទេដោយសារតែយើងយល់ពីមនុស្សគឺមានលក្ខណៈផ្សេងផ្សេងគ្នាចឹងអេយ៉ាបតរបស់មនុស្សហ្នឹងគឺមាន4ទី1គឺគេហៅប្រភេទ D Dominant ឬក៏អ្នកដែលធ្វើអ្នកនោះគឺគាត់មានចរិតដោយមេតបនឹងគឺចេញច្បាំងវាយយករមកហើយគាត់ចូលចិត្តធ្វើការនៅខាងក្រៅហើយការងារដាក់មកភ្លាមគឺធ្វើភ្លាមអត់មានចាំថ្ងៃស្អែកធ្វើឲ្យហើយឬយកលទ្ធផលជាសំខាន់គាត់ជាមនុស្សប្រកែស្វែងបញ្ហាហើយrisk នេះថាអត់ធ្វើខ្វល់ពីរឿងហានិភ័យច្រើននេះគាត់ត្រូវធ្វើគឺធ្វើតែម្ដងនេះគឺជាលក្ខណៈប្រភេទនោះនេះហើយចូលចិត្តធ្វើអីលឿនលឿនអត់ចាំថ្ងៃស្អែកប្រភេទទី1ប្រភេទទី2គឺប្រភេទ I ប្រភេទ I មកពាក្យថា influence influence បានន័យថាគាត់ចូលមនុស្សចូលចិត្តបកាយនិយាយបកាយបិចុះបិចោគេបកាយចូលចិត្តឡើងឆាកស្លៀកពាក់ស្អាតស្អាតទៅនុយហើយចូលចិត្តធ្វើការនៅក្រៅ office ដែរបើសិនជាឲ្យគាត់មកធ្វើការក្នុង office អង្គុយមើល computer មួយថ្ងៃពេញវាធុញចឹងប្រភេទ D ឬប្រភេទ I ហ្នឹងគឺគាត់ចូលចិត្តធ្វើការ office ប៉ុន្តែប្រភេទ Dបានធ្វើបានអត់ស្អីនិយាយច្រើននិយាយក៏ប្រកែកនិយាយប៉ុន្តែធ្វើច្រើនជាងនិយាយតែប្រភេទ I គឺគាត់ប្រកែកនិយាយប្រកែកបិចុះបិចោគេប្រកែកអីពួកគេនិយាយច្រើនជាងធ្វើប៉ុន្តែមិនមែនបានថាអត់ល្អទេគឺអ្នកណាប្រភេទផ្សេងផ្សេងគ្នាហើយជនទី2ហ្នឹងគឺចូលចិត្តធ្វើការនៅក្រៅ office ហើយ D គាត់ចូលចិត្តយកការងារជាធំយកលទ្ធផលការងារជាធំណាអាយគាត់រៀងស្រឡាញ់មនុស្សជាណាបើសិនជាមនុស្សមានបញ្ហាគាត់អាចមើលតើអាចជួយអីគាត់បានខ្លះនេះអាចដេញចោលឬបើសិនជានឹងធ្វើការកើតជាដើមបាទនឹងមនុស្ស2ប្រភេទហើយនៅមានមនុស្ស2ប្រភេទទៀតគឺប្រភេទ S ហ្នឹងប្រភេទមកពាក្យ stickiness បាននេះថាគាត់ចូលចិត្តធ្វើការជា team សម្របសម្រួលហើយចូលចិត្តស្ដាប់គេច្រើនស្ដាប់ហើយយកមកអនុវត្តឬក៏សម្របសម្រួលប្រភេទគេចូលចិត្តធ្វើការ team work យល់ចិត្តគេចូលចិត្តព្យាយាមយល់ចិត្តគេធ្វើការគេអាហ្នឹងប្រភេទ S ហើយគាត់ចូលចិត្តធ្វើការក្នុង office អត់ចូលចិត្តទៅជួបមនុស្សក្រៅច្រើនទេអាហ្នឹងប្រភេទ S ហើយប្រភេទមួយទៀតនោះគឺប្រភេទ C C មកពាក្យ complain គឺ very detailed ស្អីស្អីគឺលម្អិតតែម្ដងគឺបើសិនជាយើងប្រាប់ថាពីឥឡូវហ្នឹងពីភ្នំពេញទៅសៀមរាបទៅគាត់នឹងសួរទៅដោយរបៀបណាចេញពីណាដល់ណាគឺគាត់ចូលចិត្តលំអិតហើយបើសិនជាក្នុងតួលេខវិញបាត់មកពាក្យក៏បានឬក៏បាត់មកសក៏បានឬក៏បាត់ 0.01 ក៏បានគឺ very លំអិតគឺលំអិតខ្លាំងណាស់តែអញ្ចឹងហើយគាត់ចូលចិត្តធ្វើការក្នុង office ដែរអត់ចូលចិត្តធ្វើការនៅក្រៅឯហើយប្រភេទ C ហ្នឹងគឺប្រភេទ analysis មិនចូលចិត្តអីវិភាគអញ្ចឹងនៅពេលដែលយើងនិយាយជាមួយគាត់ព្រោះការឆ្លើយតបរបស់គាត់អត់ធ្វើលឿនទេ C គឺប្រភេទយឺតជាងគេបំផុតបានន័យថាការឆ្លើយតបអត់ធ្វើលឿនត្រូវការគិតត្រូវការអេជាដើមឡាក់ហើយអត់ធ្វើនិយាយហៅពីណាដោយសារតែការគិតរបស់គាត់ខួរក្បាលរបស់គាត់នឹងត្រូវការការវិភាគរហូតអញ្ចឹងចូលចិត្តវិភាគអញ្ចឹងមនុស្សមាន4ហ្នឹងទី1គឺ D dominant អ្នកធ្វើចូលចិត្តធ្វើកັບបានន័យថាច្បាំងចេញច្បាំងប្រភេទ I មកពី influence គឺអ្នកបកកាយនិយាយប្រភេទ S អ្នកបកកាយស្ដាប់សម្របសម្រួលប្រភេទ C អ្នកបកកាយវិភាគហើយនឹងឡាត់ល្អន់អញ្ចឹងមនុស្សមាន4ប្រភេទទាំងផ្សេងផ្សេងគ្នាហើយ D និង I នោះក៏ចូលចិត្តធ្វើការនៅក្រៅ office ហើយ C ហើយនឹង S នោះក៏ចូលចិត្តធ្វើការក្នុង office ចូលថាក្នុងចំណោម4ប្រភេទហ្នឹងតើយើងមួយណាល្អជាងមួយណាអត់មានមួយណាល្អជាងមួយណាគឺល្អដូចគ្នាហើយក៏មានចំណុចខ្សោយដូចគ្នាមានចំណុចខ្លាំងដូចគ្នាប្រភេទ D គាត់ចូលចិត្តធ្វើចាញ់ច្បាំងយកតែម្ដងប៉ុន្តែចំណុចខ្សោយរបស់មនុស្សប្រភេទ D គាត់អត់ធ្វើវិភាគពីហានិភ័យច្រើនទេគាត់អត់មាន
ទិន្នន័យក្នុងខួរក្បាលគាត់ដើម្បីវិភាគដូច្នេះគាត់ត្រូវការមនុស្សប្រភេទ C មកជួយគាត់ដើម្បីវិភាគទិន្នន័យឲ្យគាត់ដើម្បីចេញច្បាំងនៃយ៉ាងម៉េចហើយត្រូវការមនុស្សប្រភេទ S ដើម្បីសម្របសម្រួលត្រូវការមនុស្សប្រភេទ I មនុស្សប្រភេទ C ក៏ដូចគ្នាគាត់បកកែតើវិភាគអីគាត់វិភាគច្បាស់ហ្មងរឿងច្បាស់ហ្មងប៉ុន្តែទៅអនុវត្តគឺគាត់អត់អាចទៅអនុវត្តបានដោយសារគាត់អត់អាចយកអ្វីដែលគាត់វិភាគចេញទៅអនុវត្តអញ្ចឹងគាត់ត្រូវការមនុស្សប្រភេទ D ដើម្បីអនុវត្តនៅអ្វីដែលគាត់បានវិភាគឃើញអញ្ចឹង D ហើយនឹង C ជាមនុស្សប្រភេទថត់នៅក្នុងគេហៅយកលទ្ធផលការងារជាធំអញ្ចឹងយើងកាគាត់អាចធ្វើការទៅប៉ះជាមួយមនុស្សជាច្រើនគាត់អត់ស្ូវពេញចិត្តមួយមនុស្សអញ្ចឹងគាត់ត្រូវការមនុស្សប្រភេទ S ដើម្បីជួយសម្របសម្រួលទំនាក់ទំនងរវាងមនុស្សនិងមនុស្សឬទំនាក់ទំនងនៅក្នុង team ជាដើមណាអញ្ចឹង S គាត់ជាអ្នកសម្របសម្រួលបកកាយឬជាគេសម្របសម្រួលគាត់ចូលចិត្តធ្វើការមួយមនុស្សគាត់ចូលចិត្តមនុស្សជាធំ I គឺគាត់បកកាយនិយាយបញ្ចុះបញ្ចូលគេជាដើមណាអញ្ចឹងក្រុមមួយដែលខ្លាំងឬប្រាតែមានធាតទាំង4ហ្នឹងឬក៏មានមនុស្សដែលមាន4ប្រភេទហ្នឹងធ្វើការជាមួយគ្នាហើយចុះសម្រុងគ្នាគឺក្រុមហ្នឹងនឹងទទួលបានលទ្ធផលខ្លាំងព្រោះយើងដឹងថាមនុស្សមិនអាចធ្វើការចេះទាំងអស់មិនបានទេមនុស្សម្នាក់មិនអាចចេះរឿងនេះផងចេះរឿងនោះផងចេះរឿងនេះផងបានទេអញ្ចឹងមនុស្សមានចំណុចខ្លាំងចំណុចខ្សោយចំណុចខ្លាំងចំណុចខ្សោយរៀងខ្លួនអញ្ចឹងត្រូវការម្នាក់ម្នាក់មកបំពេញគ្នាមកបំពេញគ្នានៅចំណុចទាំងអស់ហ្នឹងហើយប្រសិនបើអស់លោកស្រីចង់ដឹងថាអស់លោកស្រីជាមនុស្សប្រភេទអីឬក៏ក្រុមការងាររបស់លោកអ្នកជាមនុស្សប្រភេទអីយើងមានតេសអាចតាក់ទងមកខមមិនយើងឬក៏អាចតាក់ទងក្រុមហ៊ុន Idea Plus យើងមានតេសតេសទាំងអស់ហ្នឹងគឺអាចវិភាគថាអស់លោកស្រីជាមនុស្សប្រភេទអីហើយក្រុមការងាររបស់លោកស្រីជាមនុស្សប្រភេទអីទៅពេលដែលតេសហើយឬក៏យកភាសាថា assessment ធ្វើការបោះវែងហើយឆ្លើយនឹងសំណួរហើយយើងនឹងចេញ report ឲ្យប្រហែលជា30ទំព័រដែលវិភាគពីតើយើងជាមនុស្សប្រភេទអីហើយពេលយើងទំនាក់ទំនងមួយអតីតយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យមានការចុះសម្រុងគ្នាអរគុណច្រើនសម្រាប់ការតាមដាននៅវីដេអូមួយនេះហើយបើសិនមានចម្ងល់ឬសំណួរផ្សេងៗអាចផ្សេងក្នុង comment គ្រប់ទៅជួយ subscribe អរគុណ